À, lấy và to vì miền hướng chẳng hai phan đồng nang hàng hán nó cái dậy mùa dương ấy mình đã lấy hán nó dương bình dương sông thần gặp hẹn hai này thôi cái còn lo mà được บ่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 
của quật chỉ ca xìa bà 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 bê đã miên hết ca cứ khang cái nhóm cái nhạc đấy cái nhóm tốc lôi ai quật mua chừng luôn bà bà cái nhóm áo ai quật do lôi nâng và lọc màu vinh bạn cái nhóm tu tốt bẹt hai quật là sai quật nơi chọp lôi của nhóm trong trong hồn bà chắc đại lấy nhóm thà bà khai cái nhóm bạc ai còn tái xong áo do lôi nâng do mưu quần lôi sân bà con thở tu tốt mấy chạp nhóm tu tốt thật tàn lần tại bà con ạ toàn một tế ạc nhóm một vần mà chăng lôi phân kiếm nơi quật là lại nâng chăng là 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 chăng nhưng hai quạt ta lươi nhưng thả lấy bóng xông cho lôi nâng màu đầm bấy tu tuột của một nhóm bóng quân lôi nâng màu nhóm nhóm nâng bà cô thẻ thái chung được bò tại xa ấy lôi lúc chỉ lôi bóng tầm hồn tại nhóm chỉ lục chặt mũi chung tục ấy bóng áp chung nhiều ba bà xông bóng bóng xa bò miến ba bà và tôi là nói mọi tháng mấy con dễ chạm mạng chung hàng nhóm ba bà mạ hãy chạy sáng phụ quốc có tới bát dần tái mà đang thả quạt tới đó có tới đây kia kia dần lôi một vinh giảm mấy tỷ bà dùng cái trang quạt một vinh đây bà tái chết đấy à lâu ní quạt một vinh prom thì vinh ngã xa phòng biển kiểm tra ở đây thì kiểm tra bỏ xỉ ở đây không về máu ní cứ thời phụ quạt máu cho đừng vui tái bông à lấy nhầm trọng kẹp đây chơi nhầm sạp thì nhầm sạp nhầm sân đấy bà thì phụ bộc lực nhóm lên lên miền tập quạt bay nhẹ tệ trước khi ba ao แนะนำแนะนำลูกตกนี่แต่ใดไล่แต่ขยมอาตอนบางอ้อยแต่สายก่อนได้จบปัญหาแต่ก่อนนั่งเตะเฮ้ยเนี่ยชอบปัญหาเราเสียปัญหาเนี่ยเราชอบปัญหาเราเป็นคนชอบแต่ปัญหาแต่ก่อนชอบสมัยก่อนอยู่แต่ลุยนึกอยู่แต่เอาทางขยมตึกเนี่ยได้ก็จำตึกกลางเลยบ้าเอ้ยบ้าเยอะไอ้ยมตึกกลางยังยังมาไงก็ได้ยังใจกล้าเปิดบ้าบ้างบ้างบ้างสมกัดบ้างติดบ้านได้บ้างสมัยก่อนบ้านยังเฉยบ้างยมส้มตามติดสมกุลมาติดบ้าบ้าบ้าทางบ้างบ้างอยู่
อยซิงใบกระห้องมูลละเฮ็ดมีมูลละเฮ็ดมูลละเฮ็ดก็ทายยมลุดเลยแห้งอาปัญญานั้นยมมาบานใหญ่เต้ยมอดดังได้แต่เจ็ดใดแล้วยมส้มเอาควดใหญ่มีนั่นคือควดควดยมลุยล้างแล้วทำไมถึงโดนยมลุยล้างจะตู้ต้อนเหมือนควดใช่บ้านทำไมมันถึงรู้บ้านเดี๋ยวทำไมจ้องข่อยมันยมลุยล้างเต้ยทำไมจ้องข่อยแต่แท้ก็ได้แล้วยมส้มใจไม่ทำไมมันชอบเรื่องกันบ้านบ้านแล้วควดลุยมันชอบแมนแล้วส้มจะลุยบุญยมยอมเอาบ่บ่ลันจะยอมแต่จะมีควดปานได้ออดบ่าๆๆแต่ควดบ่อันนั้นยอมตะนี่บ่าบ่บ่าแล้วสมตามแต่บ่ให้ควดจะลุยนังมาควดเด้อบ่าๆๆบ่าแล้วจะยอมลุยสมัยเอ้ยสมัยเอ้ยสมัยสมบูรณ์นี้ถ่ายนี้บ่าๆไปได้สมบูรณ์นี้ตึ๊ดไปให้ตะไคร้มันมาก็ทาเจ็บมันน่ะแค่ได้50ปอนด์เหรียญมาพอดีจังอ่ะต้องไปให้บงบงดีก็ทําแต่เนี่ยต้องไปให้ควดก็อย่าจะจับหมูนี่ตกมาได้เองจับไปแล้วควดบักลุยปิ้งน่ะอ้อก็จับตามหมดเลยตกเองก็เดี๋ยวจ้างไม่ยังไอ้เฉินเต้แล้วยังสอนอ่ะท่าปัญหาการเจนเปลืองเลยบ่าบ่าไอ้กวดจังมาเลยกวดย้มมันแม่ท่าที่มันบ่าไอ้เต้แต่สำคัญทุกชอบมีปัญหาอะไรนั่นอ่ะเรื่องเลยกวดกวดจังมือจังมือคือปุ้ยยังเยอะเลยไอ้เฉินบ้องมันก็ตาแล้วเออส้มแต่ผมยังไม่ยังเจ้าไหนอ้อหนูไหนอ้อเอาเยอะที่กวดได้ไอ้กวดเยอะเต้เหลือเต้แต่ปั้นนั่งเต้ไอ้แน่เดี๋ยวถือบ้างเพียงห้าเตียงเต้เพียงห้าเอาเองเนาะหงอป่ะมีอะไรประบาดเราเสียไอ้พ่อตัดลุยมันมาเลยที่จะเข้าจะแจ้งตัวได้ตั้งแต่เรายืนนอนตั้งแต่เรายืนเมื่อเวลาที่ควดลุยมาอ้อนเห็บพร้อมพื้นมาต้อนั่นเป็นสนิทของเราในจังเดย์เดย์เอาไว้จากการโพสต์โพสต์มันย่อมหนังไฮมุนหนังย่อมไฮกูบ้องหมักไส้ย่อมบางตัวกูบ้องในแท้บ้องมาสนิทย่อมไฮกูบ้องหมักไส้ข้อฉบับอ้อนผู้ย่อมไส้มีอะไรไม่ได้ถือข้อ
អញ្ចឹងបងក៏ថាអត់ខុសទេអញ្ចឹងក៏ខ្ញុំសម្រេចចិត្តផ្សាយមុនដំបូងខ្ញុំអត់ដឹងថាបើកប្រាក់ខែ 50% ទេបងទាំងអស់គ្នាក៏អាចមកបើកលុយម៉ោង4ជាងក៏តម្លាក់ចូលក្នុងក្រុមថាបើកបាន 50% ខ្ញុំពួកគាត់ហ្នឹងទៅនៅចាស់ជួលវិញចិត្តទៅឲ្យបើក 50% យើងទៅបងខែមកប្រាក់ខែ120ហ្នឹង130ហ្នឹងដល់ពេលទៅគាត់អត់ព្រមគាត់សុខចិត្តគាត់យើងអត់មានសិទ្ធិដាក់លក្ខខណ្ឌឲ្យគាត់យើងអត់មានសិទ្ធិសនងពតទៅគាត់តែគាត់មានសិទ្ធិដាក់លក្ខខណ្ឌរបស់យើងដល់ពេលខ្ញុំហៅអ្នកតាមព័ត៌មានមកគាត់ឲ្យញុំអ្នកកាន់លុយហាងហ្នឹងឡើងទៅគឺគាត់លុយមួយគាត់គាត់សុខចិត្តហើយចាប់តឡើងទៅតកែហាងគាត់ចង់ខ្វាត់ខ្ញុំនៅមកពេលពួកគាត់ទាំងអស់គាត់ចង់ខ្វាត់ខ្ញុំនៅគាត់ចង់ឲ្យសន្តិសុខចាប់ខ្ញុំនៅទុកនៅហ្នឹងមូលហេតុអីមូលហេតុគាត់គួរថាអាណាគេអ្នកហាយអ្នកសារព័ត៌មានមកតែប៉ុណ្្នឹងឯងតែមូលហេតុតែឥឡូវគេព្រមបើកលុយឲ្យអត់ខ្ញុំអត់ដឹងឯងគាត់គង់ឡើងទៅបងហើយចឹងអ្នកផ្សេងទៀតឥឡូវបាក់បានបើកនៅឡើងទៅលឿនហ្នឹងបានបើកនៅបើក4នាក់អត់4នាក់ប៉ុន្តែ4នាក់ហ្នឹងបាក់អត់គ្រប់ទេខ្វះ40 50រៀលអ្នកគាត់ព្រមដោះស្រាយដោះស្រាយអញ្ចឹងហីបងតែគេមកឲ្យ 50% គេមកឲ្យយកបើសិនជាពួកគាត់អត់យកបងបើសិនជាពួកគាត់អត់យក2ខែកន្លះក្រោយបើគាត់មានសិទ្ធិមកយកឥឡូវសួរថាពួកគាត់សុខចិត្តអត់គាត់ព្រមយកលុយហ្នឹងឲ្យ 50% ទាំងហើយទាំងអស់គ្នានេះគាត់តែជាបុគ្គលិកហាងដែល offer ដែលឆេះនៅម្ដងសាកនំកៅហ្នឹងឯងអឺពេលមកបើកលុយនេះទោះបើកហើយក៏ដោយអត់ទាន់បើកហើយក៏ដោយក៏ត្រូវតែសម្រាប់ដែរបាទនិយាយទៅសម្រាប់តាំងពីថ្ងៃ1ព្រោះឥឡូវអីដែលទៀមទានេះចង់បានអីគេចង់បានតែប្រាក់ខែពួកគាត់ពេញហើយពួកខ្ញុំពេញនិយាយទៅអត់មានរឿងអីទាំងអស់គឺអត់មានចង់បានអីទាំងអស់អត់មានចង់បានអីទាំងអស់ក៏មិនបងមកគឺពួកគាត់អត់ឲ្យពេញទេនិយាយជុំគ្នាមួយសារគាត់ឲ្យដេញពួកខ្ញុំចូលមកក្រោមឲ្យឡើងទៅម្ដងម្នាក់ម្ដងម្នាក់ដើម្បីឲ្យពួកគាត់នឹងបើកលុយហើយនិយាយថាបើមិនពីពួកគាត់អត់យកទេចាំ2ខែកន្លះទៀតចាំមកបើកខែពេញស្បការងារណាមកឲ្យ2ខែកន្លះវាអត់សំខាន់លើនោះសំខាន់វាអឺមុននឹងគេដាក់លក្ខខណ្ឌឲ្យអាពេលអូនឯងឡើងទៅនិយាយមួយគាត់លើដបងគាត់ថាមានលក្ខខណ្ឌអីគេមានលក្ខខណ្ឌ30%តែប៉ុណ្ណឹងហើយអូនឯងព្រមអត់អត់ទាំងអស់អូនឯងទៀងទីចង់បាននេះក្រោយចង់បានប្រាក់ខែបោះអូនឯងធ្វើការកន្លងមកទេចង់បានប្រាក់ខែឲ្យគ្រប់ថ្ងៃខ្ញុំធ្វើការនោះបានហើយតែប៉ុណ្ណឹងទេហើយគេព្រមអត់តែឥឡូវមានការដោះស្រាយនៅឥឡូវកំពុងមានការដោះស្រាយប៉ុន្តែដោះស្រាយទៅចំពោះខ្ញុំម្នាក់ឯងប៉ុន្តែពួកគាត់ផ្សេងទៀតបាយជាខ្ញុំអត់ដឹងដឹងបាយជាអត់បាយជាបានតែប៉ុណ្ណឹងចុះណៃសុំចិត្តទេទាំងអស់គ្នាអរគុណសុំចិត្តទាំងអស់គ្នាសុំចិត្តបើស្មានវាហ្នឹងបើបានស្មានគ្នាបើស្មានគ្នាបងតាមអ្នកតាម100 100 20 100 100ចាអូនណាថាបានបាំង100ហ្នឹងបើថាគេបើឲ្យឲ្យ100ចុះប្រាក់ខែបងឲ្យពេញហ្មង150ចុះ50ទៀតទុកទៅណាបានទេមិនចឹងអូយើងក៏ប៉ះអត់ពេញផងនេះដល់យើងថាប្រមូលតែប្រាក់ខែតែបងដាក់លេខខណ្ឌមកយើងនោះគឺយើងប្រកាសបងឲ្យស្គាល់ជាងយើងប្រកាសយើងអាចយកទៅជាងថាគឺចេះឲ្យចាក់ទៅខ្លួនអត់ទៅយកអានេះដោយសារតែមានជំរឿរបស់យើងត្រូវតែបងថ្លៃតែមិនយកឯណាគឺបានយើងយកហើយតើអាចតាមដល់សុខខ្លួនក៏បាក់អោដែរគាត់ថាបានតែ100ណាអឺមែនទៅពេកអីបងឲ្យខ្ញុំអ្នកកាន់លុយប៉ុន្តែខ្ញុំដល់ថ្ងៃបងប្រាក់ខែខ្ញុំនឹងចង់និយាយថាខ្ញុំកេងប៉ែតអញ្ចឹងខ្ញុំខាតបន្តិចបាទទីតាំងពួកគាត់មកដល់ស្រីនេះគឺនៅវ៉ាសាខា friend មកផ្លូវ105ក្នុងទឹកដីសង្កាត់បឹងកង3ខណ្ឌបឹងកង3ទីពីពេញអញ្ចឹងខ្ញុំចាំបើកមួយដើម្បីយកលុយនោះមកតគាត់ថ្ងៃគាត់ថាខ្ញុំនឹងកេងខ្លួនអត់ចូលខ្លួនមកដល់ស្រីលុយបាទបងប្អូនប្រិយមិត្តទាំងអស់គ្នាតេតេនិកជនទាំងអស់គ្នាគឺតេតងពីការបាទជាបើរឿងនេះបាទគឺនៅខាង all friend នៅខាងសាខាម្ដងផ្លូវ105នៅខាងលូតាស្អុយបងប្អូនបាទគឺហាងថ្មីបាទគឺនៅជាប់នឹងបាទលូតាស្អុយនេះតែម្ដងបងប្អូនណាគឺនៅតាមបណ្ដោយផ្លូវ105ហើយតេតតជាមួយនៅករណីខាងលើដោយបងប្អូនបានស្ដាប់ការរៀបរាប់របស់បាទបងប្អូនដែលគាត់ជាបុគ្គលិកនៃបាទ all friend ចាស់ហ្នឹងបងប្អូនបាទគឺគាត់នៅម្ដងសាខានៅម្ដងសារ៉ាំស្កូវដែលក្លឹបហ្នឹងទើបតែឆេះរយៈពេលប្រហែលថ្ងៃមុនហ្នឹងបងប្អូនបាទហើយឥឡូវហ្នឹងគឺបិទហើយឲ្យពួកគាត់សម្រាកបាទសម្រាប់រហូតដល់ឥឡូវហ្នឹងហើយបាទបានទៅថ្ងៃនេះគឺខកហៅគាត់ដើម្បីឲ្យមកបើកប្រាក់ខែហ្នឹងបងប្អូនបងឯងអាពេលមកបើកប្រាក់ខែទៅគឺបើកប្រាក់ខែហ្នឹងគឺបើកគ្រប់ទេហើយក៏ពួកគាត់ហ្នឹងគឺគាត់សុំដើម្បីបើកប្រាក់ខែគ្រប់ទេហើយប្រាក់ខែរបស់គាត់ហ្នឹងមកគឺអ្នកខ្លះមានតែ150អ្នកខ្លះ120អ្នកខ្លះ100គុតបាទប្រាក់ខែតែប៉ុណ្្នឹងទេប៉ុន្តែក្រុមហ៊ុនគឺគេបើកអត់គ្រប់ឲ្យគាត់ទេគេបើកឲ្យពាក់កណ្ដាលហើយគេសន្យាថា2ខែទៀតបើគេ2ខែកន្លះទៀតបើគេបើកឲ្យគាត់គ្រប់ហើយប៉ុន្តែពួកគាត់អត់សុខចិត្តទេបងប្អូនគឺគាត់អត់សុខចិត្តទេគាត់សុំថាអាចបើកឲ្យគ្រប់បានអត់
តបាទនេះអ្វីដែលគាត់ពួកគាត់ស្នើសុំអញ្ចឹងណាពួកប្រាក់ខែពួកគាត់តិចតិចណាហើយពួកគាត់ត្រូវការបង់លុយថ្លៃផ្ទះគេហើយគាត់រយៈពេលគាត់អត់ធ្វើការនឹងដូចជាចិត្តមួយខែដែរហើយបងប្អូនបាទហើយបើសិនជាយើងតាមការគិតទៅបើសិនជាពួកគាត់អត់មានលុយបាទបង់ថ្លៃផ្ទះបង់អីអញ្ចឹងណាហើយអញ្ចឹងគាត់ក៏ជាមានពិបាកចិត្តដែរអញ្ចឹងណាបងប្អូនហើយយើងក៏អត់ដឹងថាយ៉ាងម៉េចយ៉ាងម៉ាដែរឥឡូវនេះមានការដោះស្រាយជាមួយនឹងបាទក្រុមហ៊ុននៅខាងតំណាងរបស់ក្រុមហ៊ុន All Friend បាទបងប្អូនក៏បានចុះមកដល់ទីតាំងខាងលើនៅខាងមុខនៅហាងថ្មីនេះតែម្ដងតាមផ្លូវបណ្ដោយផ្លូវលេខ105បាទតាមដល់ផ្លូវលើទៅស្អុយនេះក៏បានចុះមកដល់ស្រ័យដែរហើយយើងបាទចាំមើលថាតាមការចរចារបស់គាត់មានរឿងអីកើតឡើងហើយការដោះស្រ័យរបស់ពួកគាត់ហ្នឹងបាទតែការដោះស្រ័យរបស់ពួកគាត់ហ្នឹងគឺអាចនឹងសម្របសម្រួលគ្នាបានជោគជ័យឬក៏យ៉ាងណាឬក៏យ៉ាងម៉េចហ្នឹងគឺយើងទៅតាមនឹងបន្តទៀតចាំរឿងចាំមើលទាំងអស់គ្នាហើយយើងក៏បាទសូមបញ្ចប់ការឡាយទៅប៉ុណ្ណឹងចាស់យើងទុកទូនីតិដើម្បីឲ្យពួកគាត់ដោះស្រ័យសិនហើយតិចទៀតយើងនឹងបាទបើសិនជាមានការអាប់ដេតយ៉ាងណាយើងនឹងបាទព្យាយាមចូលសាកសួរគាត់បន្តទៀតផងដែរបាទ